បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនពាក្យភាសាកូរ៉េហើយនឹងរៀនបង្កើតប្រយោគជាមួយនឹងពាក្យនីមួយៗតោះពាក្យទី1យើងអានថាហាំងសាំងហាំងសាំងដែលប្រែជាភាសាខ្មែរយើងប្រែថាតែងតែឬក៏ជានិច្ចតោះដើម្បីឲ្យងាយយល់យើងចូលទៅឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1ឆនឿនហាំងសាំង 한국어를 공부해요. 저는 항상 한국어를 공부해요. ដែលប្រែជាភាសាខ្មែរយើងប្រែបានថាខ្ញុំតែងតែរៀនភាសាកូរ៉េខ្ញុំតែងតែរៀនភាសាកូរ៉េ 저는 항상 한국어를 공부해요. តោះយើងចូលទៅឧទាហរណ៍បន្ទាប់ 저는 항상 일찍 출근해요. 저는 항상 일찍 출근해요. ដែលប្រែជាភាសាខ្មែរយើងប្រែបានថាខ្ញុំតែងតែទៅធ្វើការពីព្រលឹមជានិច្ចខ្ញុំតែងតែទៅធ្វើការពីព្រលឹមជានិច្ច 저는 항상 일찍 출근해요. 저는 항상 일찍 출근해요. ឧទាហរណ៍បន្ទាប់ 저는 항상 아내를 생각해요. 저는 항상 아내를 생각해요. ខ្ញុំតែងតែនឹកដល់ប្រពន្ធរបស់ខ្ញុំដែលហាំងសាំងយើងប្រែថាតែងតែហើយអាណេយើងប្រែថាប្រពន្ធសង្កប្រែថាគិតប្រែក្នុងប្រយោគនេះយើងប្រែថានឹកខ្ញុំតែងតែនឹកដល់ប្រពន្ធរបស់ខ្ញុំឧទាហរណ៍បន្ទាប់ 저는 항상 물을 많이 마셔요. 저는 항상 물을 많이 마셔요. ដែលប្រែជាភាសាខ្មែរយើងប្រែថាខ្ញុំតែងតែញ៉ាំទឹកបានច្រើនជានិច្ច 저는 항상 물을 많이 마셔요. ខ្ញុំតែងតែញ៉ាំទឹកបានច្រើនជានិច្ចឧទាហរណ៍បន្ទាប់ 저는 항상 웃어요. ដែល 저는 យើងប្រែថាខ្ញុំ 항상 យើងប្រែថាតែងតែ 웃어 ឧតយើងប្រែថាញញឹមប្រយោគទាំងមូលយើងប្រែថាខ្ញុំតែងតែញញឹមជានិច្ច 저는 항상 웃어요. ខ្ញុំតែងតែញញឹមជានិច្ច 저는 항상 ពាក្យទី2យើងអានថាឆាជូឆាជូឆាជួយដែលយើងប្រែជាភាសាខ្មែរយើងប្រែបានថាញឹកញាប់ឆាជូឆាជូញឹកញាប់តោះឧទាហរណ៍ 저는 한국 음식을 자주 먹어요. 저는 한국 음식을 자주 먹어요. ដែលប្រែជាភាសាខ្មែរយើងប្រែថាខ្ញុំញ៉ាំម្ហូបកូរ៉េញឹកញាប់ 저는 음식을 자주 먹어요. ខ្ញុំញ៉ាំម្ហូបកូរ៉េញឹកញាប់ឧទាហរណ៍បន្ទាប់ 저는 유튜브를 자주 봐요. 저는 유튜브를 자주 봐요. ប្រែជាភាសាខ្មែរយើងប្រែថាខ្ញុំមើល YouTube ញឹកញាប់តែឆាជូយើងប្រែជាភាសាខ្មែរថាញឹកញាប់ YouTuber គឺ YouTube 저는 유튜브를 자주 봐요. ឧទាហរណ៍បន្ទាប់ 저는 공원에서 자주 운동해요. 저는 공원에서 자주 운동해요. ខ្ញុំហាត់ប្រាណនៅសួនច្បារញឹកញាប់ 저는 공원에서 자주 운동해요. ខ្ញុំហាត់ប្រាណនៅសួនច្បារញឹកញាប់ឧទាហរណ៍បន្ទាប់យើងនិយាយថា 저는 시장에 자주 가요. 저는 시장에 자주 가요. ខ្ញុំទៅផ្សារញឹកញាប់ 저는 시장에 자주 가요. ខ្ញុំទៅផ្សារញឹកញាប់យើងចូលឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា 친구를 자주 만나서 이야기해요. 친구를 자주 만나서 이야기해요. ខ្ញុំជួបមិត្តភក្តិញឹកញាប់ដើម្បីជជែកគ្នា 친구를 자주 만나서 이야기해요. ខ្ញុំជួបមិត្តភក្តិញឹកញាប់ដើម្បីជជែកគ្នាពាក្យទី3ពាក្យទី3នេះយើងអានថាហាន់កាហាដាហាន់កាហាដាដែលប្រែជាភាសាខ្មែរយើងអានថាយើងប្រែថាទំនេរឬក៏មិនរវល់តោះយើងចូលទៅឧទាហរណ៍ឧទាហរណ៍ទី1 이번 주말은 아주 한가해요. 이번 주말은 아주 한가해요. យើងប្រែជាភាសាខ្មែរយើងប្រែថាចុងសប្តាហ៍នេះខ្ញុំទំនេរខ្លាំងណាស់ 이번 주말은 아주 한가해요. ចុងសប្តាហ៍នេះខ្ញុំទំនេរណាស់ឧទាហរណ៍បន្ទាប់ 오늘은 회사가 조금 한가해요. ថ្ងៃនេះនៅក្រុមហ៊ុនរៀងទំនេរបន្តិច 오늘은 회사가 조금 한가해요. ថ្ងៃនេះនៅក្រុមហ៊ុនរៀងទំនេរបន្តិច 오늘은 회사가 조금 한가해요. ថ្ងៃនេះរៀងទំនេរបន្តិចឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថាយើងនិយាយទៅជាសំណួរ 내일 오후에 한가해요. យើងនិយាយលើកសំឡេងខាងចុង 내일 오후에 한가해요. ថ្ងៃស្អែកពេលរសៀលអ្នកទំនេរទេ 내일 오후에 한가해요. ថ្ងៃស្អែកពេលរសៀលអ្នកទំនេរឬទេនេះជាសំណួរឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថាហាន់한가한 시간에 잠을 자요. 한가한 시간에 잠을 자요. នៅពេលទំនេរខ្ញុំគេងហាន់កាហាន់ស៊ីកានេឆាមើលឆាយោនៅពេលទំនេរខ្ញុំគេងតោះឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថាអ៊ីកាផេនិន평일에 한가해요. 이 카페는 평일에 한가해요. ហាងកាហ្វេនេះទំនេរនៅថ្ងៃធម្មតា 평일 평일 យើងប្រែថានៅថ្ងៃធម្មតា 이 카페는 평일 한가해요. ហាងកាហ្វេនេះទំនេរនៅថ្ងៃធម្មតាពាក្យទី4ពាក្យនេះយើងអានថាភ្ជុលឡូភ្ជុលឡូភ្ជុលឡូដែលប្រែជាភាសាខ្មែរយើងប្រែបានថាមិនសូវចុចចុចឬក៏មិនសូវជាចុចចុចប៉ុន្មានទេតោះដើម្បីងាយយល់យើងទៅចូលឧទាហរណ៍ឧទាហរណ៍ដំបូងយើងនិយាយថា오늘은 기분이 별로 안 좋아요. ថ្ងៃនេះអារម្មណ៍មិនល្អប៉ុន្មានទេ 오늘은 기분이 별로 안 좋아요. ថ្ងៃនេះអារម្មណ៍មិនសូវល្អប៉ុន្មានទេ 오늘은 기분이 별로 안 좋아요. ថ្ងៃនេះអារម្មណ៍មិនសូវល្អប៉ុន្មានទេតោះឧទាហរណ៍នេះយើងនិយាយថាអ៊ីអ៊ឹមស៊ីគឿន별로 맛없어요ម្ហូបនេះមិនឆ្ងាញ់ទេអ៊ីអ៊ឹមស៊ីគឿន별로 맛없어요ម្ហូបនេះមិនសូវឆ្ងាញ់ទេអ៊ីអ៊ឹមស៊ីគឿន별로 맛없어요ម្ហូបនេះមិនសូវឆ្ងាញ់ទេម្ហូបដែលមិនត្រូវចិត្តមិនសូវត្រូវចិត្តអ៊ីអ៊ឹមស៊ីគឿន별로 맛없어요តោះយើងចូលឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា요즘은 별로 안 바빠요សព្វថ្ងៃនេះខ្ញុំមិនសូវរវល់ប៉ុន្មានទេ요즘은 별로 안 바빠요សព្វថ្ងៃនេះខ្ញុំមិនសូវរវល់ប៉ុន្មានទេ요즘은 별로 안 바빠요សព្វថ្ងៃនេះខ្ញុំមិនសូវរវល់ប៉ុន្មានទេតោះចូលឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា저는 영화를 별로 안 좋아해요 ខ្ញុំមិនសូវចូលចិត្តមើលកុនប៉ុន្មានទេ저는 영화를 별로 안 좋아해요 ខ្ញុំមិនសូវចូលចិត្តមើលកុនប៉ុន្មានទេ저는 영화를 별로 안 좋아해요 ខ្ញុំមិនសូវចូលចិត្តប៉ុន្មានទេឧទាហរណ៍មួយទៀត오늘은 별로 안 추워요 ថ្ងៃនេះមិនសូវរងាទេយើងនិយាយបាននៅខែត្រជាក់ហើយថ្ងៃនេះវារៀងរាល់ថ្ងៃទៅយើងនិយាយបានថា오늘은 별로 안 추워요 ថ្ងៃនេះមិនសូវរងាទេ오늘은 별로 안 추워요 សប្តាហ៍ថ្ងៃនេះមិនសូវរងាទេពាក្យទី5ពាក្យទី5យើងអានថាឆាន់អប់ឆាន់អប់ដែលប្រែជាភាសាខ្មែរយើងប្រែបានថាការធ្វើការថែមម៉ោង តោះដើម្បីឲ្យងាយយល់យើងចូលទៅឧទាហរណ៍ 오늘은 찬업이 있어요 ថ្ងៃនេះធ្វើការថែមម៉ោង 오늘은 찬업이 있어요 ថ្ងៃនេះធ្វើការថែមម៉ោង 오늘은 찬업이 있어요 ថ្ងៃនេះធ្វើការថែមម៉ោងតោះយើងទៅមើលឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះរៀងវែង 요즘은 많이 많아서 찬업을 자주 해요 សព្វថ្ងៃនេះការងារច្រើនដូច្នេះខ្ញុំធ្វើការថែមម៉ោងញឹកញាប់ 요즘은 일이 많아서 찬업을 자주 해요 សព្វថ្ងៃនេះការងារច្រើនដូច្នេះខ្ញុំធ្វើការថែមម៉ោងញឹកញាប់ 요즘은 일이 많아서 찬업을 자주 해요 ឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយយើងយើងនិយាយជានិយាយជាសំណួរនិយាយជាសំណួរ 오늘 찬업 몇 시까지 해요 ថ្ងៃនេះធ្វើការថែមម៉ោងដល់ម៉ោងប៉ុន្មាន 오늘 찬업 몇 시까지 해요 ថ្ងៃនេះធ្វើការថែមម៉ោងដល់ម៉ោងប៉ុន្មាន 오늘 찬업 몇 시까지 해요 តោះយើងចូលទៅឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា 저는 찬업을 많이 하고 싶어요 ខ្ញុំចង់ធ្វើការថែមម៉ោងឲ្យបានច្រើន 저는 찬업을 많이 하고 싶어요 ខ្ញុំចង់ធ្វើការថែមម៉ោងឲ្យបានច្រើន 저는 찬업을 많이 하고 싶어요 ឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា 오늘은 찬업이 없어서 일찍 퇴근해요 오늘은 찬업이 없어서 일찍 퇴근해요 ថ្ងៃនេះមិនមានធ្វើការថែមម៉ោងទេដូច្នេះខ្ញុំចេញពីធ្វើការលឿន 오늘은 찬업이 없어서 일찍 퇴근해요 តោះយើងចូលពាក្យទី6ពាក្យនេះយើងអានថា 보통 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 យើងប្រែជាភាសាខ្មែរយើងប្រែថាជាធម្មតាឬជាទូទៅ 보통 보통 តោះចូលទៅឧទាហរណ៍ 저는 보통 아침 6시에 일어나요 ជាធម្មតាខ្ញុំក្រោកពីគេងនៅម៉ោង6ព្រឹក 저는 보통 아침 6시에 일어나요 ជាធម្មតាខ្ញុំក្រោកពីគេងនៅម៉ោង6ព្រឹក 저는 보통 아침 6시에 일어나요 តោះឧទាហរណ៍បន្ទាប់ 회사에 보통 버스로 가요 회사에 보통 버스로 가요 ជាធម្មតាខ្ញុំទៅក្រុមហ៊ុនតាមឡានក្រុង 회사에 보통 버스로 가요 ជាធម្មតាខ្ញុំទៅក្រុមហ៊ុនតាមឡានក្រុង 회사에 보통 버스로 가요 ឧទាហរណ៍បន្ទាប់ 아침은 보통 안 먹어요. 아침은 보통 안 먹어요. ជាធម្មតាខ្ញុំមិនញ៉ាំអាហារពេលព្រឹកទេ 아침은 보통 안 먹어요. ជាធម្មតាខ្ញុំមិនញ៉ាំអាហារពេលព្រឹកទេ 아침은 보통 안 먹어요. តោះយើងចូលទៅឧទាហរណ៍បន្ទាប់ 주말에는 보통 집에서 쉬어요. 주말에는 보통 집에서 쉬어요. នៅចុងសប្តាហ៍ជាធម្មតាខ្ញុំសម្រាកនៅផ្ទះ 주말에는 보통 집에서 쉬어요. នៅចុងសប្តាហ៍ជាធម្មតាខ្ញុំសម្រាកនៅផ្ទះឧទាហរណ៍បន្ទាប់ឧទាហរណ៍នេះយើងនិយាយថា 한국어 실력이 보통이에요. សមត្ថភាពភាសាកូរ៉េរបស់ខ្ញុំគឺស្ថិតក្នុងកម្រិតមធ្យម 한국어 실력이 보통이에요. សមត្ថភាពភាសាកូរ៉េរបស់ខ្ញុំគឺស្ថិតក្នុងកម្រិតមធ្យម 한국어 실력이 보통이에요. សមត្ថភាពភាសាកូរ៉េរបស់ខ្ញុំគឺស្ថិតក្នុងកម្រិតធម្មតាហើយអរគុណសម្រាប់ការមើលបើគិតថាមានប្រយោជន៍សូមចុច Subscribe អរគុណ។